ក្រុមតារាចម្រៀងរ៉េបក្មេងខ្មែរគឺមិនសบายចិត្តក្រោយពេលដែលអាញាធទូជាតិអប្សរានម្រូវឲ្យរៀបចំឯកសារច្រើនមុខមុនពេលដែលចុះថតនៅទីតាំងតំបន់អង្គរបងប្អូនជាទីគោរពរាប់អាននៅក្នុងមួយរយៈចុងក្រោយបងប្អូនប្រកាសជាបានជ្រាបនៅក្នុងនោះផងដែរធ្វើឲ្យអ្នកសិល្បៈមួយចំនួនមិនសบายចិត្តជាពិសេសនៅពេលដែលត្រូវថតនៅតំបន់អង្គរម្ដងម្ដង គឺជូបការលំမာជាពិសេសនោះគឺពាក់ព័ន្ធជាមួយនឹងការថត់បង្ហាញអំពីសិល្បៈក៏ខ្មែរសិល្បៈការណីខ្មែរនឹងក៏ដូចជាអ្នកដែលថត់ផ្សព្វផ្សាយខ្សែភាពយន្តជាដើមហើយនឹងចម្រៀងផ្សេងផ្សេងតរទៅមានការសំច្របាប់ពីអញ្ញាធោជាតិអប្សរាហើយការសំច្របាប់នោះមាននីតិវិធីរញ៉េរញ៉ៃចាំពេលវេលាយូរនឹងធ្វើការត្រួតពិនិត្យយូរតបឈានទៅដល់នឹងការសម្ដែង អរមានការថតឬក៏បន្តសកម្មភាពនៅទីតាំងតំបន់នេះយ៉ាងណាក៏ដោយពពាន់ជាមួយនឹងបញ្ហាខាងលើនេះតែងតែទទួលរងនឹងការរិះគន់ចំពោះអញ្ញាធិជាតិអប្សរាដែលត្រូវបានគេស្គាល់ថាជាអ្នកគ្រប់គ្រងផ្នែកពពាន់ជាមួយនឹងប្រាសាទបុរាណឥឡូវនេះក្រុមក្មេងខ្មែរបានបង្ហោះនៅលើបណ្ដាញទំនាក់ទំនងសង្គមដ៏គួរឲ្យចាប់អារម្មណ៍មួយពពាន់ជាមួយនឹងករណីដែលពួកគេមិនពេញចិត្តនោះ ដូចចំណ ocom អោយប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្តថែមទៀតក្រុមអ្នកចម្រៀងអរិជនសងគឺផ្នែកផ្នែកគឺមានដូចជាសុជាតិពលលឿនតែងតែបង្កើតនៅស្ណ្ឋាគារថ្មីថ្មីល្អល្អសម្រាប់មហាជនឲ្យឃើញថាបទចម្រៀងនីមួយនីមួយរបស់ក្រុមតារានេះគឺស័ក្តិសមតែបង្កប់តដោយអត្តន័យល្អល្អនៅក្នុងអំពីវប្បធម៌ខ្មែរជាដើមនោះ ពពកពួនជាមួយនឹងបញ្ហាយ៉ាងណាមិញនៅមុននេះបន្តិចក្រុមតារាជាรียนរ៉េបខ្មែងខ្មែរបានបង្ខុសសានឹងមិនស្បាយចិត្តក្រោយពេលដែលអញ្ញាធိုလ်ជាតិអប្សរាបានម្រើឲ្យធ្វើបែបនេះដោយពួកគេនឹងបានលើកឡើងថាពួកខ្ញុំចង់ថត់បົດជាรียนនៅប្រាសាទបឹងមីលាហើយគឺត្រូវបានសុំច្រានដំណាក់ការណាស់គេថាពួកខ្ញុំនឹងចង់លួចថតអត់អន់ចិត្តអីទេតែមានអ្នកដែលជួយ ក្រុមខ្ញុំបានទេខ្ញុំនឹងគឺមានឯកសារគ្រប់គ្រាន់ហើយអញ្ញាធោជិតអប្សរាដែលហៅថាអប្សរា ને ស ional Authority នឹងយល់យ៉ាងណាដែរនឹងមានលិខិតសូមអនុញ្ញាតត្រឹមត្រូវហើយក៏ពិបាកដែរនេះគឺជាជនចិត្តខ្មែរចង់ស្បស្រាយរបស់ខ្លួនឯងពិបាកប៉ុណ្ណឹងចុះទៅត្រមនឹងបរទេសដែលគេចង់ផ្សព្វផ្សាយវិញមិនដឹងថានឹងទៅជាយ៉ាងមិនដែរ នៅក្នុងនោះផងដែរក្រៅពីដែលមានការបង្ខុសសារបែបនោះភ្លាមក៏មានអ្នកលេងមណ្ដាយទំនាក់ទំនងសង្គមជាច្រើនបានសង្ស័យនឹងការមិនពេញចិត្តនិងចំពោះរឿងនេះតតទៅសោះដោយបានបង្ហាញអំពីអារម្មណ៍ថាក្រាន់តែសម្បត្តិចិត្តខ្លួនឯងសោះហេតុអ្វីពិបាកម្លេះលោកអើយប្រជាពលរដ្ឋរួមទាំងភៀវទេសិជ្ជដែលស្រឡាញ់ចង់សបស្រាយឲ្យពិភពលោកបានស្គាល់នៅប្រាសាទអង្គរនិងប្រាសាទនានាតែប៉ុណ្ណោះតើពិបាកដូចនេះ had i បានជានំខេតសៀមរាបស្ងាត់ខុសផ្លាច់ពីមុនយ៉ាងខ្លាំងនឹងក្រៅតែពីសេចក្តីបំភ្លឺតែក្រសួងពរមានបើសំទោតើក្រសួងសម័យអាចសម្រួលអវ័យបានខ្លះទេដើម្បីឲ្យពួកយើងអាចស្របស្រាយងាយស្រួលជាងនេះទៅទៀតនេះគឺជាការលើកឡើងរបស់ក្រុមក្មេងខ្មែរដែលសំដែងនឹងការមិនពេញចិត្តចំពោះអញ្ញាធិរជាតិអប្សរាដែល៥៣ដូចជាបង្កការលំបាក នៅក្នុងសម្រាប់ប្រជាពលរដ្ឋដែលចង់ផ្សព្វផ្សាយនៅតាមបណ្ដាប្រាសាទមួយចំនួននិងមិនត្រឹមតែប៉ុណ្ណោះដូចក្នុងព័ត៌មាននេះមានប្រណាំងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like